បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទអូយ៉ាដានៅក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀប download game Campy Run វគ្គ2បាទបាទបងប្អូនអាច download game នឹងបានជាមួយនឹង link វីដេអូខាងក្រោមបាទពេលដែលបងប្អូន download វារួចរាល់ហើយបងប្អូនចូលទៅកាន់កម្មវិធី SariChew បាទបាទហើយពេលបងប្អូនទាំងអស់គ្នា download រួចរាល់បងប្អូននឹងឃើញរក folder download ព្រមបងប្អូនចុចលើ folder download បាទហើយពេលនោះបងប្អូននឹងឃើញ game ហ្នឹងបងប្អូនចុចលើវាទៅរួចចុច open បាទហើយចុចដំឡើងវាមកបាទឥឡូវវាកំពុងតែធ្វើការដំឡើងយើងហើយបាទតិចមកអ៊ីនធឺហ្នឹងបាទពេលដែលបងប្អូនដំឡើងរួចរាល់បងប្អូនចុចចូលបើកវាតែម្ដងទៅបាទឥឡូវយើងធ្វើការចូលលេងវាទៅបាទឥឡូវវាកំពុងតដើរចូលលេងហើយបាទឥឡូវវាធ្វើការដំណើរការចូលហើយ long ning បាទឥឡូវគឺបានចូលលេងហើយលេងធ្វើការលេងវាសិនហើយទៅគេមានយើងបាទបត់ស្វែងមួយបត់មួយទៀតបត់មួយទៀតទៅបត់មួយទៀតបាទក្រាហ្វិកវាស្អាតមែនទែនហ្គេមនេះបាទក្រាបមួយទៀតនេះហក់ឲ្យក្រាបចុះមិនសូវគេលេងទេហ្គេមនេះអូស្លាប់បាត់បាទឥឡូវយើងធ្វើការយើងទៅមើលវិញសាក់ទិញមួយសិនបាទឥឡូវយើងចង់អាប់អីបានហើយនេះបាទអាប់ទៅ500ទេបាទបងប្អូនខ្លះថាវាហេកមិនតែមើលទៅវាអត់ហេកលុយទេយើងគឺវាហេកគឺហេកយើងចង់ទិញវាក៏ឲ្យសេរីហ្មងទិញបាន free free មិនអស់លុយដល់យើងធ្វើការមើលអីសិនចូលមើលការទិញមើលទិញនៅទីឯណានេះមិនទេនេះបាទឥឡូវធ្វើការផ្លាស់ប្ដូរមួយសិនបាទបាទគ្រានេះបកការហេកអូចស្រ័យឡើយសាក់ពេញមួយសិន
được a power bị ai bà biết ổ nhóm xong mình cho bán nắng hay bảo bóng ôn pin chất chút chút subscribe chạy được cần đắng bây giờ tôi bán video thamay thamay vì nhóm ôi đà bà xong một con video nhóm mình bán nắng thế chụp nè video cao.